បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាដែលតែងតែនិយមតាមដាននូវព័ត៌មានថ្មីថ្មីនិងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាសង្គម YouTube ថ្ងៃនេះខ្ញុំសូមធ្វើការលើកយកអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាទីបំផុតកញ្ញាទេពបុព្រឹកទម្លាយរូបភាពកាលពីក្មេងរបស់ខ្លួនមើលទៅពិតជាចចាច់បាទតាក់ទងជាមួយនឹងកញ្ញាទេពបុព្រឹកបាទដែលជាតារាចម្រៀងកំពុងតែពេញនិយមនៅផងដែរពេលនេះគាត់បានទម្លាយនៅរូបភាពបាទរូបថតរបស់គាត់កាលនៅក្មេងយ៉ាងណាទេពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាឈានដល់នៃការព័ត៌មាននេះសូមជួយចុច Share Subscribe ឬពាជាវនឹងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីប្រចាំថ្ងៃផងដែរបាទសូមតាមដានជាមួយខ្ញុំបាទដូចតទៅនេះប្រិយមិត្តប្រកាសជាបានស្គាល់រួចមកហើយគឺកញ្ញាទេពបុព្រឹកតារាចម្រៀងស្រីដែលប្រកបទៅដោយភាពសិចស៊ីនិងទឹកដមសម្លេងពីរោះច្រៀងបានគ្រប់បទបែបញាក់កត្រអារម្មណ៍ព្រមទាំងបទអមជាមួយក្បាច់រាំបានយ៉ាងរស់រវើកថែមទៀតផងស្រាប់តែកាលពីថ្មីថ្មីនេះតារាចម្រៀងស្រីពេញនិយមភាពសិចស៊ីរូបនេះបានបង្ហាញរូបភាពពីពេលដែលនាងនៅក្មេងជាមួយនឹងប្អូនប្រុសដែលធ្វើឲ្យអ្នកគាំទ្រឃើញហើយសរសើរថានាងពិតជាមានមុខមាត់ខ្ជូតគួរឲ្យខ្នាញ់ប្រកបដោយស្នាមញញឹមស្រស់ថ្លាមិនចាញ់ពេលនេះប៉ុន្មានទេនឹងថែមទាំងចេះលេងស្ទាយថតរូបគ្រប់ម៉ូដតាំងពីក្មេងតែម្ដងសោះសមជានាងមកពេលនេះមែនបាទសូមអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានជាមួយនឹងព័ត៌មានឆានែលរបស់ខ្ញុំបាទសូមអរគុណសូមជម្រាបលា